ស្រេចស្ដេចទ្រង់ឲ្យចាត់ចែងតតែងស្រេចជ័យថ្លៃត្រកាលឲ្យអស់ទេវតាទាំងចក្រវាលត្រអាលផឹកក្រេបបែបកំសាន្តជាសាធុការថ្លៃប្របីប្រសិទ្ធជោគជ័យថ្លៃចំណានដល់មិត្តចំណូល 33ប្រាណឲ្យបានមង្គលសុខហើយថិតឯពួកសក្កៈអ្នកកើតថ្មីទាំង 33មិនពេញចិត្តព្រោះឃើញសម្បត្តិសម្បើមពិត គួចិត្តចង់បានរាជទាំងអស់គឺឲ្យសញ្ញាអាកំបាំងឲ្យប្រុងប្រៀប្រឆាំងដណ្ដើមយួរធ្វើកលឧបាយយកទាំងអស់ប្រាថ្នាធំខ្ពស់ទាំងសកលឯពួកទេវតាជាម្ចាស់រាជប្រសេចប្រសាចដើររជលចាក់ស្រាហាផឹកឥតនឹកខ្វល់ច្របល់ជ្រួលជ្រើមសម្បើមក្រៃខ្លះលើកបើកស្នុកនៃចុកដប រៀបរបរចាក់ក្នុងកែវចរណៃខ្លះក្រេបបែបធ្ងន់ទន់ជើងដៃខ្លះលៃបង្អកច្រកមិត្តភក្តិខ្លះជ្រុលហួសពេកដេកសន្ធឹងណេតស្លឹងរឹងស្ដោកមុខខ្មៅងាក់ខ្លះក្រោករងោកដាក់អស់នាងអ្នកបញ្ចេញសង្វាក់រំកំសាន្តខ្លះទៀតប្រមឹកផឹកឥតក្រែងដួលដេកចំខែងឡើងដឹងប្រាណ រងោករងុលជ្រុលប្រមាណទេដាស់ពីឋានគ្មានសេះសល់ឯពួកស្រីស្រីទេពអប្សរក៏ផឹកវឹកវរជ្រួលច្របល់គៀកកែស្នែស្និទ្ធចិត្តវល់វល់អស់កលគេខ្មាស់ផ្ដេសផ្ដាស់អង្គជ្រលោកបោកបំច្រឡំបល់គ្រប់កាយខ្វាយខ្វល់តាមចំណង់ប្រឹងប្រឹក កិតតែកែតម្រង់គៀអង្គគង់អែបនៃគូកបពួកភ្លេងលេងខ្ទួយញ័រពិភពគ្មានឈប់សម្រាកផ្អាកសូរស័ព្ទផ្សេមអើយផ្សេមខ្សានគ្មាននឹកស្លាប់នឹកច្បាប់ក្រំក្រិតគូកិតក្រែងឯពួកសក្កៈអ្នកកើតថ្មីទាំង 33ក៏សម្ដែងអាការៈដូចជាប្រឹងផឹកលេងស្រវឹងវង្វេងគ្រប់គ្រប់គ្នាលុះឃើញទេវតាដែលនៅមុនផឹកស៊ីនតុនខ្លួនផ្ទួនតែស្រាដួលដាស់ពាសទាំង 2 ឋានានាឡើងដឹងកាយាផ្ងាស្មារតីត្រេតត្រោតដួលចុះខុសទំនងដេកកងពាក់គ